Hello ជំរាបសួរអ៊ំពូមីងចាតោះនេះដែរនឹងខ្ញុំមកហូបចាប្រចាំថ្ងៃគឺខម៉ាំត្រីពោបងប្អូនចាចឹងជាដំបូងនេះខ្ញុំមានសាច់ជ្រូកចាសាច់ជ្រូកមួយជាន់បងប្អូនហើយមានត្រីពោដូចជាត្រប់ចាម៉ាំនិងរំដេងស្លឹកក្រូចខ្ទឹមសខ្ទឹមក្រហមមានបន្លែបងប្អូនចាបន្លែបងប្អូនមកតាមហ្នឹងហើយក៏មានកុលក្រៃបុកដែរបងប្អូនចាកុលក្រៃធ្វើឲ្យឈ្ងុយពីដំបូងខ្ញុំក៏បានចាដាក់ដាំទឹកហើយខ្ញុំក៏បានដាក់ជាមួយនឹងចាសាច់ម៉ាំយើងហ្នឹងបងប្អូនចាដាក់មកងាស់វាឲ្យវាផុយរលួយឲ្យនៅសតតែឆ្អឹងណាបងប្អូនហើយយើងយកទឹកវាយកមកដាក់ជាមួយនឹងសាច់ជ្រូកបិណ្ឌយើងចឹងទឹកយើងពុះហើយយើងក៏បានមកធ្វើការដាក់ជាមួយនឹងផ្ទះដាក់ឆ្នាំងបងប្អូនចាដាក់ឆ្នាំងហើយយើងក៏បានធ្វើការដាក់ខ្លាញ់បងប្អូនដាក់ខ្លាញ់ហើយយើងក៏បានមកដាក់គ្រឿងបងប្អូនដាក់គ្រឿងដើម្បីឆាវាឲ្យឈ្ងុយសាច់ជ្រូកបិណ្ឌយើងហើយត្រីកុំឲ្យឆ្អាបចាបងប្អូនចាគ្រឿងយើងបងប្អូនឃើញមានរំដេងកុលក្រៃនិងខ្ទឹមសខ្ទឹមក្រហមហើយលឹកក្រូចសើចបងប្អូនចាហើយសម្លខម៉ាំនេះដែរបងប្អូនចានេះគឺប្តីគាត់កំងអញ្ចឹងយើងដាក់គ្រឿងទឹមពងហើយអស់យើងក៏បានដាក់កុលក្រៃដែលយើងបានបុកមិញណាបងប្អូនចាយើងដាក់ចូលចឹងបងប្អូនចាខម៉ាំតាមបែបគ្រួសារបងប្អូនចាដោយសារតែការហូបបន្លែក៏ខុសគ្នាដែរបងប្អូនចាខម៉ាំរបស់គេមានបន្លែច្រើនចំណឹងហើយអានេះតាមគ្រួសារអញ្ចឹងខាងខ្ញុំចូលចិត្តបន្លែបែបអញ្ចឹងគឺខ្ញុំទិញបែបគេហៅថាបន្លែគ្រួសារអញ្ចឹងណាបងប្អូនចាឲ្យវិញឆ្ងាយយូរយើងមករៀបរាប់ជាមួយនឹងរបៀបធ្វើបិណ្ឌយើងបន្តទៀតណាបងប្អូនចាបន្ទាប់ពីយើងបានកូរខ្ទឹមរួចរាល់ហើយអស់បងប្អូនចាយើងក៏បានមកដាក់ជាមួយសាច់ជ្រូកចូលសាច់ជ្រូក3ជាន់បងប្អូនឆាវាឲ្យវាចូលសព្វសាច់គ្រឿងល្អហើយយើងក៏មកធ្វើការដាក់ជាមួយនឹងត្រីបងប្អូនចាបងប្អូនចាពេលដែលយើងដាក់ត្រីរួចហើយយើងកុំភ្លេចប្រើដៃថ្នមបន្តិចកុំឲ្យត្រីយើងបែកបងប្អូនកាលណាយើងកូរខ្លាំងត្រីនឹងអាចនឹងបែកអញ្ចឹងណាបងប្អូនអញ្ចឹងត្រីខ្ញុំឆ្លងអាហ្នឹងគឺអត់បែកទេគឺល្អដោយសារតែខ្ញុំកូរវាដៃថ្នមណាបងប្អូនចឹងបន្ទាប់ពីយើងបានកូរគ្រឿងរួចរាល់ហើយអស់ចាកូរសាច់ត្រីនិងសាច់ជ្រូករួចរាល់អស់ហើយយើងក៏មកធ្វើការដាក់ជាមួយទឹកម៉ាំដែលយើងបានឆ្លងមិញបងប្អូនចានេះទឹកម៉ាំយើងយកទៅកត្រងយកមកស្រង់បងប្អូនចានិយាយដល់ដិតយកមកដាក់ត្រង់យកកាកយកឆ្អឹងចាញ់បងប្អូនចាដើម្បីកុំឲ្យពីកាកហ្នឹងហូបទៅចាក់ឆ្អឹងបន្ទាប់ពីយើងដាក់ហើយបងប្អូនរួចរាល់ហើយទឹកពុះល្អហើយយើងក៏មកធ្វើការបង់គ្រឿងមានទឹកត្រីមានស្ករសប៊ីចេងអំបិលនិងបន្សាវស៊ុបចាបើខ្ញុំលក់តែបន្តិចទេព្រោះឲ្យយើងមានម៉ាំប្រៃហើយហើយខ្ញុំក៏បានភ្លក់បន្តិចដែរបងប្អូនចាភ្លក់ដើម្បីយកទៀតហើយយើងក៏មកធ្វើការដាក់ជាមួយនឹងត្រប់យើងហាន់បាញ់មិញហ្នឹងគឺដាក់ចូលចាដល់ពេលយើងដាក់ត្រប់ហើយយើងទុកឲ្យវាពុះរួចយើងក៏បើកកម្របមករួចជាការស្រេចឆ្អិនណាបងប្អូនចាគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលបានចូលចិត្ត